ិភពលោកនឹងជួបបញ្ហាប្រចាំខ្លាំងបើខ្មុំផុតពូជពីលើភពផែនដីយ៉ាងនេះសត្វខ្មុំគឺត្រូវបានគេចាត់ទុកថាគឺជាសត្វដែលអាចបង្កគ្រោះថ្នាក់ប៉ុន្តែសត្វនេះក៏មានប្រយោជន៍ច្រើនណាស់ដែរបើសិនជាសត្វនេះដាច់ពូជវិញនោះពិភពលោកក៏នឹងប្រឈមមុខនឹងបញ្ហាធំផងដែរខ្មុំគឺជាសត្វល្អិតមួយដែលមានប្រយោជន៍ដែលគេមិនធ្លាប់នឹកស្មានដល់ក្រៅពីផ្ដល់នៅក្រមួននិងទឹកខ្មុំសត្វល្អិតប្រភេទនេះក៏ដើរតួនាទីជាលំអងក៏ឬមួយក៏ជាអ្នកដឹកនាំលំអងដ៏សំខាន់នៅក្នុងដំណើរលំអងកាត់របស់រុក្ខជាតិនិងផ្កាដែលមាននៅលើភពផែនដីយើងផងដែរបើតាមសារព័ត៌មានអង់គ្លេស BBC ពពួកសត្វខ្មុំពពួកសត្វល្អិតប្រភេទនេះក៏ជាអ្នកផ្ដល់នៅលំអងនៅក្នុង 70% នៃប្រភេទរុក្ខជាតិដំណាំទាំងអស់ដែលចិញ្ចឹម 90% នៃប្រជាជនពិភពលោកបើគិតជាតម្លៃវិញខ្មុំគឺជាអ្នកនាំលំអងនៅក្នុងដំណើរនៅក្នុងដំណាំដែលមានតម្លៃសរុបជា30,000,000,000ដុល្លារនៅក្នុងមួយឆ្នាំជាការពិតណាស់ប្រសិនបើខ្មុំដាច់ពូជពិភពលោកនឹងបាត់បង់នៅក្របធនជាតិដែលខ្មុំនាំលំអងមិនតែប៉ុណ្ណោះប្រភេទសត្វដែលស៊ីរុក្ខជាតិជាអាហារក៏ត្រូវបាត់បង់ដែរគួបផ្សំជាមួយនឹងការប៉ះពាល់ទៅដល់ខ្សែអាហារនេះមានន័យថាពិភពលោកក៏ត្រូវប្រឈមមុខនឹងកង្វះអាហារនៅក្នុងការចិញ្ចឹមប្រជាជនទូទាំងពិភពលោកផងដែរសពថ្ងៃមានប្រហែលជា7,000,000នាក់ចំណែកឯនៅតាមបណ្ដាផ្សារទំនើបវិញបរិមាណនៃផ្លែឈើនិងបន្លែក៏មានការថយចុះពាក់កណ្ដាលបើធៀបទៅនឹងបរិមាណដែលធ្លាប់ដាក់លក់ពីមុនគួរបញ្ជាក់ផងដែរថានាពេលបច្ចុប្បន្ននេះពិភពលោកគឺកំពុងតែស្ថិតនៅក្នុងហានិភ័យដោយសារតែសត្វខ្មុំកំពុងតែបាត់បង់នៅក្នុងអត្រាគួរឲ្យព្រួយបារម្ភមួយផងដែរការបាត់បង់នេះគឺបណ្ដាលមកពីកត្តាផ្សេងៗដូចជាការបាត់បង់នៅវាលការគំរាមកំហែងពីសំណាក់ភាវៈរស់ផ្សេងៗបំរែបំរួលអាកាសធាតុនិងការប្រើប្រាស់នៅថ្នាំសម្លាប់សត្វល្អិតជាដើម